ព័ត៌មានពីខាងប្រទេសអ៊ីរ៉ង់តាក់ទងទៅនឹងការស្លាប់របស់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែរម្នាក់របស់អ៊ីរ៉ង់ដោយកាលពីថ្ងៃច័ន្ទម្សិលមិញនេះមន្ត្រីសន្តិសុខជាតិជាន់ខ្ពស់របស់អ៊ីរ៉ង់ម្នាក់គឺបានចាត់ប្រកាន់ទៅលើប្រទេសអ៊ីស្រាអែលដោយប្រើប្រាស់នូវឧបករណ៍បញ្ជាពីចម្ងាយសម្រាប់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់ម្នាក់នេះដោយយោធាចាំដែលនៅក្នុងនោះគឺជាការបញ្ជាក់បន្ថែមបន្ទាប់ពីមានការស្លាប់របស់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់លោកអាលីហ្សាំខានីដែលជាលេខាធិការឧត្តមក្រុមប្រឹក្សាសន្តិសុខជាតិរបស់ប្រទេសបានធ្វើអត្ថាធិប្បាយនៅឯពិធីបុណ្យសពលោកមូសិនម៉ាគ្រីសហ្សាដេជាទីដែលរដ្ឋមន្ត្រីនៃក្រសួងការបរទេសអ៊ីរ៉ង់បានបញ្ញាដាច់ដឡៃពីគ្នាដើម្បីបន្តការងារពីអ្នកវិទ្យាសាស្ត្ររូបនេះដោយបង្កើនលបឿននិងអធិបុលបន្ថែមទៀតអ៊ីស្រាអែលដែលគេសង្ស័យថាបានសម្លាប់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់នៅក្នុងរយៈពេល1ទសវត្សរ៍ចុងក្រោយនេះគឺបានបដិសេធមិនធ្វើអត្ថាធិប្បាយម្ដងហើយម្ដងទៀតចំពោះការវាយប្រហារនេះចាស់នេះគឺជាការចាប់ប្រកាន់មួយទៀតរបស់អ៊ីរ៉ង់ទៅលើប្រទេសអ៊ីស្រាអែលហើយទន្ទឹមនឹងនេះមន្ត្រីជាន់ខ្ពស់អ៊ីស្រាអែលក៏បាននិយាយផងដែរថាពិភពលោកគួរតែអរគុណពួកយើងដែលបានសម្លាប់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែរជាន់ខ្ពស់របស់អ៊ីរ៉ង់ហើយទន្ទឹមនឹងការប្រកាសបែបនេះក៏គេបានលើកឡើងថាការសម្លាប់ទៅលើអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែរអ៊ីរ៉ង់គឺស្ថិតនៅក្រោយផែនការរបស់សហរដ្ឋអាមេរិកលំអិតនៅព័ត៌មាននេះកាន់តែពិសាបន្ថែមទៀតជួបជាមួយនឹងលោកចិនស្រីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោកស្រីមតាពិតទេថាសហរដ្ឋអាមេរិកមានគម្រោងនៅក្នុងការធ្វើឃាតទៅលើអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់មែននោះបើតាមលោកមូហាម៉ាត់ចាវ៉ាត់សារីហ្វដែលជារដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអ៊ីរ៉ង់នឹងបានសរសេរតាមប្រព័ន្ធ Twitter ថាគឺសហរដ្ឋអាមេរិកនឹងគឺជាអ្នកជួលប្រទេសអ៊ីស្រាអែលឲ្យរៀបចំផែនការសម្លាប់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់គឺលោកមូសេនហ្វាគ្រីសាសាដេសដែលជាអ្នកវិទ្យាសាស្ត្រនឹងជាអ្នកជំនាញមនុស្សមានសារៈសំខាន់បំផុតរបស់ប្រទេសអ៊ីរ៉ង់ហើយលោកមូហាម៉ាត់ចាវីតចាវ៉ាតសារីហ្វរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអ៊ីរ៉ង់ក៏បានហើយប្រទេសអ៊ីស្រាអែលនឹងថាជាឃាតករស៊ីឈ្នួលឃាតករស៊ីឈ្នួលនោះដោយលោកសារីហ្វបានសម្ដៅទៅលើថាអ៊ីស្រាអែលនឹងក្រមចារកម្មរបស់អ៊ីស្រាអែលបានរៀបចំជាផែនការវាយប្រហារភេរវកម្មមួយដោយមានការបំផ្ទុះគ្រាប់បែកផងហើយនឹងមានការបាញ់ប្រហារផងទៅលើក្បួនរថយន្តរបស់លោកមូសេនហ្វាគ្រីសាដេសដែលជាអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ហើយពេលនោះក៏មានបាញ់តបតគ្នាដែររវាងក្រមអង្គរៈរបស់លោកសាដេសហើយនឹងខាងក្រមភេរវជនប៉ុន្តែលោកសាដេសបានរងរបួសធ្ងន់នៅក្នុងហេតុការណ៍កាលពីថ្ងៃសុក្រនឹងចុងសប្តាហ៍មុននេះនោះហើយក៏បានបាត់បង់ជីវិតក្រោយពីយកចេញពីកន្លែងនឹងមកអញ្ចឹងបើតាមការអះអាងរបស់លោកមហាម៉ាត់ចាវ៉ាត់សារីហ្វថាសហរដ្ឋអាមេរិកនឹងគឺជាអ្នករៀបជួលអ៊ីស្រាអែលឲ្យរៀបចំផែនការវាយប្រហារសម្លាប់ទៅលើអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ហើយក៏គេមើលឃើញដែរថាសហរដ្ឋអាមេរិកបើសិនជាសហរដ្ឋអាមេរិកជាអ្នកសម្លាប់មែននេះជាមនុស្សទី2ហើយពីព្រោះគេមើលឃើញថាកាលពីដើមខែមករាកន្លងទៅនេះគឺខាងសហរដ្ឋអាមេរិកក៏បានសម្លាប់មេបញ្ជាការកងកម្លាំងយោធាពិសេសនៃឆ្មាំបដិវត្តរបស់ប្រទេសអ៊ីរ៉ង់ដែរនៅក្នុងប្រទេសអ៊ីរ៉ាក់ដោយកាលនោះគឺសហរដ្ឋអាមេរិកបានប្រើយានដ្រូនគឺយានហោះយន្តហោះគ្មានមនុស្សបើកបរប្រើមីស៊ីលបាញ់សម្លាប់លោកកាសេមសូលេម៉ានីដែលជាមេបញ្ជាការកងទ័ពពិសេសនៃឆ្មាំបដិវត្តអ៊ីរ៉ង់នឹងឲ្យបាត់បង់ជីវិតនៅក្នុងប្រទេសអ៊ីរ៉ាក់ហើយចំណែកលោកមូសេនហ្វាគ្រីសាដេសគឺជាមនុស្សទី2ហើយអញ្ចឹងបើតាមការចោទប្រកាន់របស់អ៊ីរ៉ង់ថាសហរដ្ឋអាមេរិកនឹងគឺជាអ្នកបង្កប់បញ្ជាពិតប្រាកដមែនហើយជាអ្នកដែលកំពុងតែក្តិចត្រួយនៃការលូតលាស់នៃធនធានមនុស្សរបស់ប្រទេសអ៊ីរ៉ង់នឹងបាទបើចឹងជាសហរដ្ឋអាមេរិកជាអ្នករៀបចំផែនការសម្លាប់អ្នកវិទ្យាសាស្ត្រនៅក្លេអ៊ែរអ៊ីរ៉ង់វិញតើប្រទេសមហាអំណាចមួយនេះសំអាងទៅលើហេតុផលអ្វីខ្លះទើបធ្វើបែបនេះបាទចំពោះសហរដ្ឋអាមេរិកនឹងនៅតែចោទប្រកាន់ពីព្រោះនេះមិនមែនជារឿងថ្មីទេដែលរុញច្រានឲ្យមានភាពតានតឹងរវាងប្រទេសអ៊ីរ៉ង់និងសហរដ្ឋអាមេរិកព
្រោះអ៊ីរ៉ង់និងសហរដ្ឋអាមេរិកនឹងបានមើលមុខគ្នាមិនចំច្រើនទស្សវត្សហើយដោយសារតែអ៊ីរ៉ង់គឺជាប្រទេសមហាអំណាចនៅក្នុងតំបន់មជ្ឈមបូព៌ាហើយអ៊ីរ៉ង់គឺកំពុងតែបន្តមហិច្ឆតាផលិតអាវុធនៅក្លេអែអញ្ចឹងហេតុផលសំអាងរបស់សហរដ្ឋអាមេរិកនឹងមាន2ចំណុចសំខាន់ដែលនាំឲ្យមានការលួចធ្វើឃាតទៅលើមន្ត្រីសំខាន់សំខាន់របស់ប្រទេសអ៊ីរ៉ង់ដល់ទៅ2នាក់នេះគឺទី1ដើម្បីកាត់ផ្ដាច់នៅភាពលូតលាស់ខ្លាំងផ្នែកនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ពីព្រោះលោកម៉ូសេនហ្វាគ្រីសាដេសគឺជាមនុស្សសំខាន់គឺជាក្រុមជាអ្នកដឹកនាំក្រុមអ្នកជំនាញផ្នែកវិទ្យាសាស្ត្រហើយគេមើលឃើញថាមហិច្ឆតានុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ដែលមានភាពលូតលាស់ខ្លាំងគឺដោយសារតែលោកហ្វាគ្រីសាដេសនឹងដែរចឹងហើយគឺជាហេតុផលទី1ពីព្រោះលោកដូណាល់ត្រាំកាលពីថ្ងៃទី9ខែវិច្ឆិកាចុងឆ្នាំ2020នេះក៏បានស្នើទៅដល់ក្រសួងការពារជាតិនិងមន្ទីរបញ្ចកោណឲ្យរៀបចំផែនការវាយប្រហារទៅលើទីតាំងនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់នោះម្ដងដែរប៉ុន្តែខាងមន្ទីរបញ្ចកោណហើយនិងខាងក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិកនឹងបានបដិសេធមិនធ្វើតាមសំណើរបស់លោកត្រាំចឹងហើយបានជាលោកត្រាំក្តៅកាហាយរឿងហ្នឹងរហូតដល់ដកលោកម៉ាកអេសពើចេញពីរដ្ឋមន្ត្រីការពារជាតិទោះបីជាប្រធានាធិបតីរូបនេះចិត្តផុតអាណត្តិក៏ដោយហើយក៏ដាក់បញ្ចូលវិញនៅលោកគ្រីស្តូហ្វឺមីលឺដែលជារដ្ឋមន្ត្រីស្ដីទីនៃក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិកនៅពេលបច្ចុប្បន្នហ្នឹងហើយចំណុចទី2ដែលជាហេតុផលធ្វើឲ្យសហរដ្ឋអាមេរិកព្យាយាមសម្លាប់អ្នកជំនាញរបស់ខាងប្រទេសអ៊ីរ៉ង់នឹងដែរគឺដោយសារតែប្រទេសអ៊ីរ៉ង់នៅតែបង្កើនឥទ្ធិពលនៅក្នុងតំបន់បង្កើនឥទ្ធិពលនឹងគឺដូចជាលោកកាសេមសូឡេមនីជាមេបញ្ជាការកងទ័ពពិសេសស្គូតរបស់ហើយឆ្នាំបរិវត្តអ៊ីរ៉ង់អញ្ចឹងលោកកាសេមសូឡេមនីនឹងព្យាយាមដើរពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់មជ្ឈមបូព៌ាដូចជាបង្កើតជាក្រុមសកម្មជននៅក្នុងប្រទេសអ៊ីរ៉ាក់នៅក្នុងប្រទេសប៉ាឡេស្ទីននៅលីបង់នៅស៊ីរីក៏ដូចជានៅខាងប្រទេសយេម៉ែនដើម្បីគៀបសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ពីព្រោះប្រទេសដែលជាជន្ទល់ជ្រោងស្ទួយឥទ្ធិពលយោធារបស់សហរដ្ឋអាមេរិកនៅតំបន់មជ្ឈមបូព៌ាគឺមានប្រទេសអារ៉ាប៊ីសាអូឌីតហើយនិងខាងប្រទេសអ៊ីស្រាអែលអញ្ចឹងដើម្បីគៀបឬក៏ដាក់ឥទ្ធិពលយោធាទៅលើអារ៉ាប៊ីសាអូឌីតនិងអ៊ីស្រាអែលគឺអ៊ីរ៉ង់ត្រូវបញ្ជ្រៀតចូលក្រុមសកម្មជនរបស់ខ្លួនដូចជាក្រុមហេសបូឡាឧទាមហេសបូឡានៅលីបង់គឺជាប់ព្រំដែនជាមួយនឹងអ៊ីស្រាអែលអញ្ចឹងបើមានរឿងអីគឺអ៊ីរ៉ង់អាចវាយប្រហារអ៊ីស្រាអែលបានដោយងាយដោយសារតែប្រទេសនេះបានរៀបចំក្រុមសកម្មយុទ្ធរបស់ខ្លួនរួចទៅហើយអញ្ចឹងនិយាយខ្លីមកហេតុផលដែលសហរដ្ឋអាមេរិកវាយប្រហារឬក៏សម្លាប់អ្នកជំនាញរបស់ខាងប្រទេសអ៊ីរ៉ង់គឺសំអាងទៅលើអ៊ីរ៉ង់នៅតែបន្តមហិច្ឆតាផលិតអាវុធមហាប្រឡាយនិងនៅតែព្យាយាមពង្រីកឥទ្ធិពលក្នុងតំបន់ហ្នឹងបាទចាយើងនឹងបន្តតាមដានជាបន្តទៀតពាក់ព័ន្ធទៅនឹងការចាប់ប្រកាន់របស់អ៊ីរ៉ង់ទៅលើប្រទេសអ៊ីស្រាអែលដែលមានសហរដ្ឋអាមេរិកនៅពីក្រោយខ្នងជួយវិញការសម្លាប់អ្នកវិទ្យាសាស្ត្រនៅក្លេអ៊ែរអ៊ីរ៉ង់រូបនេះថាតើសហរដ្ឋអាមេរិកនឹងអាចមានបដកម្មតបបែបណាទទួលខុសត្រូវដែរឬទេចំពោះបញ្ហានេះសូមអរគុណលោកសេរីសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះចាបាទអរគុណ